សូមជម្រាបជូនថាសម្ដេចដេចើហ៊ុនសែនជាយមរៃនៃប្រជាជនកម្ពុជាបានទទួលកំណត់គាត់គឺជើញទៅប្រទេសយូណៃតេដរូសាឡឹមដើម្បីចូលរួមនៅក្នុងកម្មវិធីគូលោកទី50នៃការគ្រងរាជសម្បត្តិរបស់ប្រជាសតង់នៃប្រទេសប្រទេសរុស្ស៊ីពីថ្ងៃទី5រហូតដល់ព្រឹកនេះបានការអញ្ជើញចូលរួមរបស់សម្ដេចជួយរំដីនេះគឺក្នុងគេហៅថាកម្មវិធីវត្តសាស្ត្ររបស់ប្រទេសប៊ុនណាយពលប្រទេសប៊ុនណាយគឺគាត់ខួបលើក50នៃការគ្រងរាជសម្បត្តិនេះជារឿងប្រវត្តិសាស្ត្រហើយដោយសារប្រជាសតង់លោកជាមានទឹកនាំកម្ពុជាអាស៊ានមួយរូបដែលលោកបានចូលរួមយ៉ាងសកម្មនៅក្នុងការងារតំបន់ផងជាពិសេសរវាងការងារទ្វេភាគីរវាងប្រទេសកម្ពុជានិងប្រទេសប៊ុនណាយជនក្នុងការចូលរួមរបស់សម្ដេចយុរ៉ង់ទីនេះគឺឆ្លុះបញ្ចាំងពីមិត្តភាពប្រសិទ្ធស្នាមកិច្ចសហការដែលមានតម្លៃក្នុងស៊ីជម្រៅហើយជាពិសេសទៀតពីភាគីគូរវាងប្រទេសទាំងពីរនេះកិច្ចសហការរវាងកម្ពុជានិងប្រទេសប៊ុនណាយមិនមែនតែឆ្លុះបញ្ចាំងទៅទ្វេភាគីទេប៉ុន្តែឆ្លុះបញ្ចាំងពីកិច្ចសហការជិតស្និទ្ធស្នាលនៅក្នុងក្របខ័ណ្ឌអាស៊ានដែលកម្ពុជាចូលសមាជិកតាំងឆ្នាំ1999មកម្ល៉េះហើយជាពិសេសទំនាក់ទំនងរវាងសម្ដេចអង្គជុំមន្ត្រីផ្ទាល់ជាមួយប្រជាសតង់ទាំងម្ដងក៏មានលក្ខណៈស្និទ្ធស្នាលមែនតើជាទូទៅនិយាយហើយការអង្គុយជាដើមព្រោះថាប៊ុនណាយគាត់ចាប់ដើមជាផ្សងនេះគឺ B ប៊ុនណាយបានមកស៊ីកម្ពុជាយើងកម្ពុជានេះចឹងជាទូទៅមានឱកាសច្រើនដែលសម្ដេចយុវរៃនឹងប្រសើរសតង់តែងតែមានឱកាសជួបគ្នាក្នុងលក្ខណៈទ្វេភាគីក្នុងលក្ខណៈនៅក្នុងកិច្ចជួបជុំនេះបាទហើយការគ្រប់គ្រងនេះរសារប្រជាសតង់គឺថាប៉ុន្មានគ្រប់គ្រងកម្ពុជា50ឆ្នាំនេះគឺអញ្ជើញមេដឹកនាំកម្ពុជាអាស៊ានទាំងអស់ពីបណ្ដាប្រទេស9ផ្សេងទៀតអញ្ជើញចូលរួមហើយមកប៉ុណ្្នឹងទេគឺថាបានយាងរិទ្ធិវង្សានុវង្សពីបណ្ដាប្រទេសមួយចំនួនចំជប់ថាការគ្រប់ខួបរយៈ50នៃការកាន់ឡើងកាន់គួយសម្បត្តិនេះមានលក្ខណៈជាប្រវត្តិសាស្ត្រសំខាន់ណាស់ហើយការរបស់អញ្ជើញដែលអញ្ជើញចូលរួមកម្មវិធីពេញលេញនេះគឺថាឆ្លោះមិនចាំងតំណតំណងទ្វេភាគីនៃទីនេះមានលក្ខណៈយូរវែងមានលក្ខណៈមិត្តភាពស្និទ្ធស្នាលហើយស្របចំកិច្ចសហការទីនេះផ្សេងទៀតដែរគឺថាជាឱកាសដែលសម្ដេចជុំនំរៃឬបន្តឹងនៃតំណតំណងការទូតទ្វេភាគីផងនិងក្នុងក្របខ័ណ្ឌអាស៊ានផងជាពិសេសទៀតការជួបនេះគឺថាជួបមិនមែនតែប្រជាសតង់ឬថាជួបជាមួយបណ្ដាមេដឹកនាំកម្ពុជាសិនជ័យជាតិមានវត្តមានទៅក្នុងរួមដូចជានាយករដ្ឋមន្ត្រីថៃអេដាមប្រយុទ្ធនាយករដ្ឋមន្ត្រីសិង្ហបុរីអេដាមស៊ីអានីសំណងអេដាមជាបដីដូតតេនៅហ្វីលីពីនបាទនិងមេដឹកនាំគ្រួដូចជានាយករដ្ឋមន្ត្រីឥណ្ឌូនេស៊ីប្រមុខដឹកនាំផ្សេងទៀតពីបណ្ដាប្រទេសស្វាយជើងផ្សេងទៀតបាទ
ចឹងគាត់ទៅជាទ្រុះទ្រោះគាត់ថាការអញ្ជើញនេះវាមានលក្ខណៈជានយោបាយជាលក្ខណៈការទូតជាលក្ខណៈការគ្រប់គ្រងរួមមករួមទីនេះទៅពីនេះជាពិសេសកម្ពុជាព្រុនេះហើយដូច្នេះហើយគឺសម្ដេចរំដីតែងតែប្រើប្រាស់ឱកាសជាសកម្មការពង្រឹងនយោបាយការទូតជាតិកម្ពុជានឹងឆាកបានបានក្នុងឆាកតំបន់ជាពិសេសទីក្នុងការពង្រឹងការទូតនេះរវាងប្រទេសទាំងពីរមិនថាប្រទេសជិតខាងទេគឺជាពិសេសមិនថាប្រទេសដែលជាសមាជិកអាស៊ានដែលយើងតែងធ្វើការជាមួយជិតស្និទ្ធស្នាលជាប្រចាំព្រោះជាពិសេសក្នុងក្របខ័ណ្ឌអាស៊ាននេះយើងប្រមូលថាបាល់អាស៊ានតែងមានការប្រជុំពីរលើកក្នុងមួយឆ្នាំអញ្ចឹងមានការជួបគ្នាជាច្រើនដែរហើយនឹងក្របខ័ណ្ឌផ្សេងទៀតបាទជាខ្លឹមសាររួមគាត់ថាការជួបសម្ដេចជួបនំត្រីនេះគឺទៅក្នុងក្របខ័ណ្ឌដើម្បីឆ្លប់បញ្ចាំងនៃការយុទ្ធសាស្ត្ររបស់សម្ដេចជួបត្រីក៏ដូចប្រតិកម្មជាប្រតិកម្មកម្ពុជាចំពោះទៅក្នុងពេលទីភីមគីរបស់យើងជាមួយប្រទេសប្រទេសយេរូសាឡិមហើយជាពិសេសទៀតជាមួយប្រទេសដែលជាសមាជិកអាស៊ានសូមអរគុណ